មន្ត្រីពេទ្យភាគវេសង្ហបរិបានរៀបចំសិក្ខាសាលាជជែកអំពីជំងឺមួយចំនួនតាក់ទងទៅនឹងប្រព័ន្ធរំលាយអាហារដោយមានការចូលរួមពីសំណាក់សាស្ត្រាចារ្យវេជ្ជបណ្ឌិតជំនាញមកពីប្រទេសសង្ហបុរី កាលពីថ្ងៃទី2ខែកក្កដាឆ្នាំ2021នៅសន្តិការីរស្វូតជន់ទី31មានរៀបចំសិក្ខាសាលាជាមួយនឹងវិជ្ជបណ្ឌិតជំនាញជំនាញផ្នែកប្រព័ន្ធរំលាយអាហារដែលមានសមាជិកមកចូលរួមប្រមាណ700នាក់មកពីស្ថាប័នក្រសួងមន្ទីរនានាផ្សេងៗគ្នាជាពិសេសភ្នាក់ងារចិត្តដុកទ័រនិងថ្នាក់ដឹកនាំដែលបានអញ្ជើញចូលរួមស្នាប់មន្ទីរពេទ្យបានអញ្ជើញសាស្ត្រាចារ្យចំនួន2រូបគឺលោកវិជ្ជបណ្ឌិតយោយុជិនអ្នកប្រឹក្សាទូទៅនិងជ
លហេតុជំងឺរោគសញ្ញាការបង្ការនិងការព្យាបាលក្នុងពិធីនោះដែរលោកវេជ្ជបណ្ឌិតតាន់ប៉ូសេងនាយកវេជ្ជសាស្ត្រនិងជាអ្នកប្រឹក្សាជាន់ខ្ពស់នៃ clinic PS Stan Digestive នៃមន្ទីរពេទ្យ Mount Elizabeth សិង្ហបុរីបកស្រាយអំពីសារៈសំខាន់របស់ថ្លើមមូលហេតុដែលបង្កឲ្យថ្លើមខូចខាតនិងការបង្ការផងដែរ Parkway Hospital ក៏មានការិយាល័យនៅប្រទេសកម្ពុជាផងដែរបើលោកលោកស្រីនៅនាងកញ្ញាមានចំណាប់អារម្មណ៍អាចតាក់ទង Sing Specialist Medical Center ដែលជាការិយាល័យតំណាងនៃ Parkway Hospital នៅប្រទេសកម្ពុជាមានទីតាំងស្ថិតនៅអគារលេខ5ផ្លូវលេខ81ខាងក្រោយវិទ្យាល័យវត្តកោះខណ្ឌដូនពេញរាជធានីភ្នំពេញព័ត៌មានលម្អិតសូមទំនាក់ទំនងមកលេខទូរស័ព្ទ012 098 53 11 086 33 03 38 086 303 63ឬ email inquiry@singsmc.com និង website singsmc.com ឆ្ងាញ់ស្រស់ស្រាយត្រជាក់ចិត្តFreshy winter melon, refreshing cools.